rừng, công việc, các bề nhiệm nguồn nền chú cổ, nếm và cổ phì, mỗi chú nền ả, mỗi chú nền cổ. Hai mũi nền cổ ngon của quân, chẳng tỷ nét để giữ vong hồn trong tập trình này. Cả thơ tư tập lúc nền khóa và hào, để có con đa bật quân tình tỷ nét, để nói về con mũi cho tập kể. Thấy những tay nền khóa đến khám mũi của mấy cổ, đi lại người. Lúc nền cổ được đoàn phần này, ខ្លាគឺស្ទុបដេញស្រែកទៅផុសពីចំណែងមកអ្នកគង់រត់ចូលរូងឈើញ័រដែលជើងរៀបនោមទុកខ្លៃណាស់អ្នកណាមានគង់ខំប្រួតពីវិបាកស្លាប់ទៅឯអ្នកគង់ឃើញប្រពន្ធពីវិបាកស្លាប់ហើយបានស្ទុបមានរៀបចេញពីរូងឈើមកយកដំបងវិបាកស្លាប់ស្លាប់នោះថែមទៀតប្រពន្ធទាំងពីរអ្នកបន្ទោសមេថាខ្លាពីវិបាកហើយធ្វើជាមកវិបាកទៀត ប្រអីបិសាទនេះណែអ្នកគង់ជាលោកពីនៅកថាមិនដែលមានស្រីណាវាខ្លាខ្លាទេមានប្រុសទើបពីវាខ្លាគាត់ស្លាប់ហើយអ្នកគង់ក៏បានបោកគួរចោលខ្លានោះនាំប្រពន្ធតែចូលទៅស្រុកអស់អ្នកស្រុកឃើញអ្នកគង់តែខ្លាមកគេបួលគ្នាទៅមើលពេញហើយគិតថាតែគួរមិនដាច់បានស្បានខ្លានេះ មានតែតាខាងមនុស្សមានបង្គោលពីច្រើនហើយប្រពន្ធនិងកូនក៏មានប្រាណប្រាណនិងកូនក៏ធ្វើខ្លាពីបោលមកគាត់រត់ទៅក្នុងឈើខ្ញុំពីរនាក់ពីស្រីស្រីពីវិបាកក៏ថាអ្នកកូនប្រពន្ធនិយាយប្រាប់គេដូច្នោះក៏ជេររលោកទៅប្រពន្ធថាមិនដែលមានស្រីណាខ្លាំងពូកែពីវិបាកទេមានតែប្រុសទើបខ្លាំងពូកែ ហើយវាក៏ស្បាយអ្នកគង់ក៏អួតប្រាប់អ្នកស្រុកថាការដែលខ្លាវាស្ទុះមកមិនខានទេខ្ញុំដាក់ពីគុណរបស់អ្នកបានជាវាបានហើយអ្នកគង់ធ្វើពីលោកគុណវាខ្លាហើយអ្នកស្រុកមើលតែអស់អ្នកស្រុកក៏ខ្លាចអ្នកគង់រាល់គ្នាហើយអស់អ្នកស្រុកគង់ទៀតតាំងពីថ្ងៃនោះមកឮតែឈ្មោះគង់យាជាអ្នកការជាគុណវាខ្លាខ្លា ឬនេះជាបាត់បាច់ដែលក្អោយកទៅចិញ្ចឹមធ្វើជាសេនាសម្រាប់បាត់ព្រីនោះយុវជនគេជូនមានទឹកគេលើកមកបាត់យកអង្គរតែត្រូវប្រើទៅទៀតឲ្យទៅច្បាស់គង់នេះតែត្រូវប្រើឲ្យទៅជាបាត់មួយច្បាស់សិនជាហេតុនោះគង់នឹងបើគិតទៅនេះនឹងមិនទៅច្បាស់បាត់បាច់ទៅប្រើហើយហើយជូនបាត់គេនឹងឲ្យជូនជាអ្នកខ្លាំងពូកែផង ត្រឡប់មកវិញដេកសិនថ្ងៃបាត់បានប្រពន្ធទាំងពីរនាក់ចូលទៅសួរថាដេកបានជាអ្នកដឹកបានអ្នកមានបាត់ហេតុអ្វីប្រការណីពុំមានបាត់បានដាច់ប្រាប់បងទៅច្បាស់សាក់ឥឡូវនេះបងខ្លាចតែនឹងមិនដឹងបង្កើតជាអ្នកទេប្រពន្ធឆ្លើយថាអ្នកគ្រួចាត់ទីនេះខ្ញុំអស់អ្នកត្រូវឡើងតាបាត់ឆ្អែ ក្រុមមានប្រពន្ធរួមរស់ក្នុងបានគុំចិត្តត្រូវឡើងនឹងតែស្បាយរៀបជូនប្រដាប់ប្រដាមួយទីហើយដល់បានវិលអស់ចូលទៅក្រៅគុំបាត់ទីនេះបាត់ជោគជ័យប្រពន្ធរបស់គុំរៀបជីកខាងបានប្រពន្ធជីកក្រោយមានរេរពលខែអមអមក្រោយបួនតបគ្រាបក្រៅពីពេញលោកជីកទៅដល់ជីកខាងបាត់ត្រឹម មើលឃើញបាត់អត់គុំមានតែណាស់លឹកអាចនឹងនោមញ័រតែជើងដូចគេនឹងបាត់ដំរីអាចនឹងរៀបទឹកស្មារតីទៅនឹងខ្លួនអត់ខ្លួនបាល់ទៅទឹកស្មារតីរបស់ចូលទៅមុនរេរពលទាត់គ្មានលំនាតាមទាត់អាចមកត្រូវឃើញគុំមានបបដំរីចូលឆ្លងទឹកស្មារតីជាមេទាត់នោះតែណាស់ក៏បាត់ទាត់ចាញ់រត់តែព្រះអាយុទៅ គង្ហៀនឃើញខ្មាំងរត់ទៅអស់គង្ហៀនឯងអស់អស់មានមើលនេះរេពលក៏ខ្លាអស់មានមើលឃើញគង្ហៀនលេចអាចបាត់ដំរីឲ្យទៀតពេញឆ្នេះគេទីថាលោកនេះគាត់ធ្វើគង្ហៀនលេងឆ្នេះគង្ហៀនខ្លាចឡើងថាបើគង្ហៀនលេចបាត់ត្រូវហើយឈឺតៃនឹងចុះទៅដល់ទុកសាក់ឯងបាន
ឺអស់មានមើលនិងរេពលលីកុំមានយុទ្ធឆ្នាំអ្នកខ្លះមានប្រាជ្ញាពេលដែលថាខ្លះតែខ្លះមិនទាន់មានប្រាជ្ញាក៏កត់ខ្លាចគុំមានហើយគុំមានបានជាតបត្រឡប់ចូលមកមកវិញហើយចូលទៅក្រាបបង្គំស្ដេចតែត្រង់ជ្រាបថាគុំមានទៅច្បាស់ឈ្មោះតែខ្មៅរត់ទៅក្រៅត្រង់ត្រេកអស់ត្រង់ព្រឹករីនិទានយុទ្ធសាស្ត្រមនុស្សធំបានទៅរីនិទានរីនិទ្រពគ្រឿងបណ្ដាការជាច្រើនតាំងពីថ្ងៃនេះមកគុំមានទៅជួបខ្លាំងស្ការតាមរីនិទានលោកមកទៀតមានប្រពន្ធសាមីចេះតែដេញខាំលោកនាងអ្នកឈ្មោះលោកដល់រកទីខាងជើងទឹកកំពង់គេខ្លាចបានគុំមានមិនមានអ្នកណាមានចុះទឹកទឹកឬតាចាប់អរិយមន្តចិត្តណាស់ឬនោះក៏ព្រៀបទៅដល់ស្ដាច់ដែលត្រង់ត្រាស់ប្រើឲ្យគុំមានទៅចាប់ប្រភពហើយគុំមានឮទៅទទួលក្នុងនោះណាស់ប៉ុន្តែមិនមានទៅទទួលទទួលក៏ទទួលថាមិនយកអាសាទូទៅគុំព្រួយពីវិធីតែគុំមានត្រឡប់មកដល់ផ្ទះនិយាយប្រពន្ធថាគេអើឥឡូវនេះស្ដាច់ព្រៀបប្រើយើងឲ្យចាប់ប្រភពក្នុងទន្លេបាត់ប្រភពថាណាស់ម្ដងនេះយើងជាមនុស្សខ្លួនទេជាប្រពន្ធតាមស្លាប់កថាពីមុននៅលើគោកក្រំមើលឃើញឡើងទឹកពួកជីវិតមិនទេរួចប៉ុន្តែស្ដេចនឹងប្រាហើយនឹងទៅក៏មិនបានបើដូច្នេះយើងតែទៅលើទឹកឲ្យប្រពន្ធតាមស្លាប់តែម្ដងទៅគុំហ៊ាននឹកគ្នានឹងប្រពន្ធដូច្នោះហើយក៏ហៅអស់កូនមួយមកធ្វើជាចាក់ប្រពន្ធអរមានអាចជួយបានលោកថាគុំមានទៅចាប់ប្រពន្ធក៏បង្គួរគ្នាទៅមើលពីពេញលោកគុំមានទៅដល់កំពង់បានឃើញប្រពន្ធហែលមកប្រកចាស់ត្រង់ទីដែលមានដើមឈើពីដើមរកចិត្តទីមានលោកគៀបគាត់ទៅទូលោតចុះទៅទឹកត្រង់ទីនោះដែលគិតថាលោតទៅឲ្យប្រពន្ធវិញតាមស្ដាប់ទៅទេប៉ុន្តែប្រពន្ធវិញលីសូនគុំមានលោតចុះក៏ភ្ញាក់ព្រើប្រាំលូតឡើងដោយគេប្រកបខ្លួនប្រភេទឈើជាប់ពីកណ្ដាលខ្លួនរឹងទៅមុខក៏មិនលូតខោក្រោមក៏មិនលូតគុំមានទឹកក្នុងទឹកទៅឡាទៅរពើជាប់នៅឡើងឈើក្នុងប្រែកគប់កូនខ្លួនក៏ខ្លួនពេញចាក់កាប់ក្រពើមិនស្លាប់ទៅហើយអរមានតែឃើញទាំងប៉ុន្មានគេគិតស្មានថាគុំមានចាក់ក្រពើនោះមកឲ្យជាប់នៅឡើងឈើក៏ខ្លាចគុំមានពេលគុំមានមិនឃើញប្រពន្ធស្លាប់ក្នុងក៏រត់តែឯអានគួតខ្លាំងតែឡើងទៀតហើយចូលទៅក្រាបអាចតាខ្លួនបានចាប់ពើចោលឡើងគោស្ដេចទ្រង់ក៏សពព្រះរាជអតីប្រពន្ធទៀនរីស័កអោគុំមានឡើងធំលឹកពីទៀតហើយទ្រង់ព្រះរាជទៀនទាំងអំណរជារង្វាន់ជាច្រើនសម្រាប់យើងដៃស្រីយើងប្រាប់